បឯណាក៏សួរដែរចោមទូឯងគេចាំមួយថ្ងៃហើយនេះបាទជម្រាបសួរដល់រវល់នៅផ្ទះផងដែរបងប្អូនចាំណែមែនគ្រូរៀបចំឲ្យមកអែមឥឡូវអរគុណលោកគ្រូអរគុណលោកគ្រូអរគុណមកធំណាក្អៅតែយកមកទីជួលចាំឲ្យមកដល់ឡាញ់ហត់នឿយលេចអាកអលើលេចតែលោកវុតឲ្យមកចាំតាបយូណាហើយនេះថ្ងៃនេះមាននំបញ្ចុកណាមានដល់បញ្ចុកមានអីទាំងអស់គាត់កំពុងថតដែរហើយលើហើយយូរណាស់ឡើយរៀបចំផ្ទះនោះដែរបាទវិធីនៅផ្ទះដែរបាទអូអញ្ចឹងនៅហ្នឹងហ្នឹងហើយគាត់ទៅគាត់ប្រាប់ថាខ្ញុំបើកមានណាខ្ញុំបើកកម្មវិធីអរិញនេះវិគីពេឌីយ៉ានោះបាទឃើញថ្ងៃកំណត់ឃើញអីទាំងអស់ហើយតាំងពីគាត់ទទួលបានអរិញគោរមងារយើងជាអធិរាជអីតាំងពីឆ្នាំណាឆ្នាំណាមានទាំងអស់នោះគាត់អត់ទេទៅជាហើយម្យ៉ាងទៀតក៏បាទចំណែកមួយដែលខ្ញុំធ្វើនេះក៏ដើម្បីដឹងគុណគុណព្រោះអមអូទាំងអស់យកបាត់គាត់មកធ្វើបានទទួលផលពីគាត់នឹងច្រើនម្នាក់ម្នាក់បាទម្នាក់យកបាត់គាត់មកថតមកអីច្រើនហើយដល់ពេលនេះទៅអត់ឃើញនរណាអើពើនឹងធ្វើឡាអើពុកអើពើដល់ពុករហូតដល់កូនអត់ណាអើពើទៀតមកជាឯងក៏ប៉ុន្តែដូចជាតាមប៉ិតអមអូទាំងអស់ហ្នឹងធ្វើ cover ក្តីធ្វើភ្លេងថ្មីក្តីក៏យកលំនាំភ្លេងចាស់ផ្សេងទាំងអស់នេះមកធ្វើហ្នឹងហ្នឹងតែថ្ងៃនេះគឺរៀបចំនេះចាំឲ្យជុំគ្នាយើងនាំគ្នាហូបនំបញ្ចុកណាមានបញ្ចុកមាននំបញ្ចុកហើយនេះហើយក៏មាននំខេកដែរនំខេកនេះគឺនៅរៀបចំមួយនេះគឺស្អីឲ្យស្រាច់គេនៅមែនយកផងមែនយកផោះកូនមែនយកផោះអីទៅសល់ហើយតាថាអរគុណលោកតាហ្នឹងហើយហ្នឹងហើយណាមែនយកផោះកូនរបស់ខុសគេថាសល់ពីពុកបណ្ដាគេយកមិនដាច់ទេឃើញនៅអធិរាជទៀតលេងវាណាអ្នកអត់រីយ៉ាងណាតើមើលនំខេកគឺឲ្យតាមថាមានសេឈ្មោះគាត់ស្រេចហើយដល់បងប្អូនយើងចាំនៅក្នុងបន្ទប់របស់គោកណីទៀតបានអ្នកទៀតមកចូលនៅក្នុងឲ្យទៅគាត់នេះណែមកនេះសិនបងប្អូនចាំទាំងអស់គ្នានៅនេះបាទយើងលោកគ្រូលំអងឲ្យគាត់មកអចូលរួមហើយនឹងពេសាតារាកន្ទ្រឹមឲ្យតំណាងឲ្យកន្ទ្រឹមចូលទៅអូលោកចន្ទាក៏មកដែរបើបើដល់អ្នកសាព័ត៌មានមានអរិញនេះអស់ហើយអូគេជុំជុំជាតិឯណាជុំជាតិឯណាជុំជុំហ្នឹងគេរៀបចាប់ប៉ិតអមអមអូយើងខ្លះអត់មានដឹកឃើញថាអោជុំមកចាប់ប៉ិតអមអមអូយើងខ្លះអត់មានដឹកឃើញយកបត់អរិញនេះជុំអស់ណានមិត្តអូជុំអស់សុដាអមៀតណានមិត្តអូឃើញជុំហៅបើកមន់អើចាំបាយមកលោកចន្ទថាឯងមកយូរពេកបាទបត់នេះប្រត្រូវមួយលោកចន្ទថាឯងជ្រៀងចាបើដល់មកយូរពេកអញ្ចឹងចឹងឯងដាក់បត់ឲ្យឲ្យគាត់ជ្រៀងទៅទេរបស់នេះអញ្ចឹងនៅខ្វះតួប្រុសអូចាំបាយអត់ឯងគាត់ទៅជួបតួប្រុសឲ្យទៅចឹងដល់ថាដាក់បត់តែបើបត់ហ្នឹងលោកចន្ទថាដូចជាបែបស្រួលចឹងថាបត់ដែរជ្រៀងអត់ដូចទេតាមមើលនេះស្ដាប់តិចមើលដឹងទៅនេះតែអ្នកជ្រៀងអូនេះដារ៉ាស្រីនេះហ្នឹងហ្នឹងហ្នឹងជ្រៀងរ៉ាអ
អូអត់ដៃប្រុសយើងដាក់